នេះព្រឹកថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2021នេះនាយកដ្ឋាននគរបាលបង្ការពន្លត់អគ្គិភ័យនិងសង្គ្រោះមានរៀបចំកិច្ចប្រជុំឆ្លងសេចក្តីព្រៀងប្រកាសស្តីពីការបង្កើតក្រុមការងារនិងពន្លត់អគ្គិភ័យកត្តាបកិច្ចនិងក្រុមបង្ការនិងពន្លត់អគ្គិភ័យស្ម័គ្រចិត្តនិងសេចក្តីព្រៀងប្រកាសស្តីពីបែបបទនិងនីតិវិធីក្នុងការបញ្ជាក់ទទួលស្គាល់ប្លង់ប្រព័ន្ធបង្ការនិងពន្លត់អគ្គិភ័យការត្រួតពិនិត្យ ការចេញសេចក្តីបញ្ជាក់អំពីគុណភាពប្រសិទ្ធភាពនៃប្រព័ន្ធបង្ការនិងពន្លត់អគ្គិភ័យនិងការស្នើសុំរបស់ម្ចាស់សំណង់និងម្ចាស់គោដៅក្រោមអធិបតីភាពឯកឧត្តមតូនស៊ីផាន់អនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃកិច្ចប្រជុំនេះមានការអញ្ជើញចូលរួមពីឯកឧត្តមអនុប្រធានក្រុមប្រឹក្សានីតិកម្មឯកឧត្តមទីប្រឹក្សាក្រសួងមហាផ្ទៃឯកឧត្តមអនុប្រធាននាយកដ្ឋានកណ្ដាលសម្រាប់ថ្នាក់សាធារណៈ ឯកឧត្តមប្រធាននាយកដ្ឋានកណ្ដាលនិងលោកឧត្តមសេនីយ៍អនុប្រធាននាយកដ្ឋានពាក់ព័ន្ធជាច្រើនអរុគទៀតបន្ទាប់ពីពិភាក្សានិងទទួលបានធាតចុះបន្ថែមលើសេចក្តីព្រៀងប្រកាសទាំងពីររួចមកឯកឧត្តមតូនស៊ីផាន់អនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានថ្លែងអំណរគុណដល់នាយកដ្ឋានបង្ការពន្លត់អគ្គិភ័យនិងសង្គ្រោះនិងនាយកដ្ឋានអង្គភាពពាក់ព័ន្ធដែលបានខិតខំតាក់តែងឲ្យចេញប្រកាសទាំងពីរ ដើម្បីដាក់ឆ្លងអង្គពិធីនៅពេលនេះឯកឧត្តមបន្តថាសេចក្តីព្រៀងប្រកាសស្តីពីការបង្កើតក្រុមការងារនិងពន្លត់អគ្គិភ័យកត្តាបកិច្ចនិងក្រុមបង្ការនិងពន្លត់អគ្គិភ័យស្ម័គ្រចិត្តមាន20ប្រការនិងសេចក្តីព្រៀងប្រកាសស្តីពីបែបបទនិងនីតិវិធីក្នុងការបញ្ជាក់ទទួលស្គាល់ប្លង់ប្រព័ន្ធបង្ការនិងពន្លត់អគ្គិភ័យការត្រួតពិនិត្យការចេញសេចក្តីបញ្ជាក់អំពីគុណភាពប្រសិទ្ធភាពនៃប្រព័ន្ធបង្ការនិងពន្លត់អគ្គិភ័យ នឹងការស្នើសុំរបស់ម្ចាស់សំណងនិងម្ចាស់គោដៅមាន16ប្រការឯកឧត្តមតូនស៊ីផាន់បានសង្កត់ធ្ងន់ថាក្រុមការងារទាំងអស់បានលើកយកប្រការនីមួយៗក្នុងប្រការមកពិភាក្សាគ្នាយ៉ាងលម្អិតដើម្បីរកធាតចូលបន្ថែមធ្វើយ៉ាងណាឲ្យប្រការនេះពេលដាក់ចេញទៅអនុវត្តប្រកបដោយគុណភាពនិងប្រសិទ្ធភាពឯកឧត្តមបន្តថាប្រការទាំងពីរនេះធ្វើឡើងដើម្បីលើកកម្ពស់ការយល់ដឹងនិងពង្រឹងសមត្ថភាពដល់មន្ត្រីជំនាញ នឹងក្រុមបង្ការពន្លត់អគ្គិភ័យស្ម័គ្រចិត្តនៅតាមភូមិឃុំសង្កាត់ឬសហគមន៍ជាពិសេសលើកកម្ពស់អំពីគុណភាពសុវត្ថិភាពប្រព័ន្ធបង្ការនិងពន្លត់អគ្គិភ័យនៅតាមសំណង់អគារឲ្យត្រឹមត្រូវតាមបទដ្ឋានបច្ចេកទេសដើម្បីការពារអាយុជីវិតទ្រព្យសម្បត្តិបរិស្ថានសន្តិសុខសណ្តាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គម